ជំរាបសួរអតិថិជនជាទីស្រឡាញ់របស់ក្រុមហ៊ុនស៊ុនស៊ីមីកូទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំធីតានៅក្នុងវីដេអូនេះនាងខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹងទូរទស្សន៍ស៊េរីទំនើបរបស់ Samsung មួយស៊េរីដែលមានជាមួយនឹងលេខ ផ្នែកខាងក្នុងរបស់ទូទឹកកកនេះផងដែរក៏ប្រើប្រាស់ជាមួយនឹងមុខងារ ចង់សម្រាប់អតិថិជនទាំងអស់គ្នាដែលកំពុងតែស្វែងរកជាមួយនឹងទូទឹកកកស៊េរីខ្ពស់និងទំនើបបែបនេះកុំភ្លេចមករកទិញបាននៅគ្រប់សាខាទាំងអស់របស់ក្រុមហ៊ុនស៊ុនស៊ីមីកូសូមអរគុណសូមគោរពលា